សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាតាមបែបប្រទេសចិនគម្រោងយុទ្ធសាស្ត្រសង្គមនៃគណៈមេធាវីអាមេរិកឲ្យតុលាការកម្ពុជាទម្លាក់ចោលបទចោទប្រកាន់លើអ្នកកសែតរស់សុខិត សង្គមស៊ីវិលស្នើឲ្យអាជ្ញាធរបង្ហាញរបាយការណ៍ស៊ើបអង្កេតករណីវាយឆ្មក់លើសកម្មជនគណៈបកប្រឆាំងឲ្យរងរបួសយុវតីឈឿនដារាវីកោសក់បួងសួងក្នុងពន្ធនាគារសូមឲ្យមានយុត្តិធម៌រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីអ្នកជំនាញខាងសារ ព័ត៌មានលើកឡើងថាអនុក្រឹត្យស្ដីពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជារបស់រដ្ឋាភិបាលកម្ពុជាគឺមានការរឹតបន្តឹងប្រព័ន្ធអ៊ីនធឺណិតតាមបែបប្រទេសចិនប៉ុន្តែខ្លឹមសារនៃអនុក្រឹត្យចែងថាដើម្បីត្រួតពិនិត្យបណ្ដាញអ៊ីនធឺណិតដើម្បីលើកកម្ពស់ការប្រមូលចំណូលជាតិ និងដើម្បីការពារសន្តិសុខជាតិនិងការពារសណ្ដាប់ធ្នាប់សង្គមចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកហៃរស្មីរាយការណ៍ព័ត៌មាននេះរបបក្រុងភ្នំពេញកំពុងរឹតបន្តឹងលើប្រព័ន្ធអ៊ីនធឺណិតដោយយកលំនាំតាមប្រទេសកុម្មុយនីសមួយចំនួនដូចជាប្រទេសចិនតាមរយៈការបង្កើតច្រកទ្វារអ៊ីនធឺណិតនាយករដ្ឋបាលសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកណប់វីមានប្រសាសន៍ថានៅក្នុងខ្លឹមសារមួយចំនួននៃអនុក្រឹត្យនោះ មានទំនោររដ្ឋបတ်សេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋជាពិសេសសេរីភាពបញ្ចេញមតិលោកថាខ្លឹមសារមួយចំនួននៅក្នុងអនុក្រឹត្យនេះមានចែងយ៉ាងទូលំទូលាយពេកដូចជាករណីអាជ្ញាធរចោទប្រកាន់ថាបានធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈនិងទំនៀមទម្លាប់ដ៏ល្អរបស់ជាតិជាដើម ចឹងជារួមទាំងអស់នេះគឺជាអ្វីដែលយើងបង្ហាញអំពីការព្រួយបារម្ភរបស់យើងទៅដល់រាជរដ្ឋាភិបាលលោកឲ្យធ្វើយ៉ាងម៉េចឲ្យមានការពិនិត្យឲ្យមានការលើកនៅកង្វល់ការព្រួយបារម្ភទាំងអស់ហ្នឹងដើម្បីយកទៅពិនិត្យជជែកក៏ដូចជាផ្អាក มันตอนอเมียนตำนาการเอาอนุกรัตได้ปีกาบังการจรอทวีอินเทอร์เน็ตเจียดนี้เฮยถือยังไม่เอาเมียนกาปีเพียซาตุลุมตุเลียดำใบทีนี้ท่าอนุกรัตนี้คือตระบาลประกาศอัปราเฮยวีทีนี้อัมพีประสิทธิเพียบหนึ่งประสิทธิพอสำหรับกาปราประหลาดบัตรปีปูรอดูเตลบา លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី16ខែកុម្ភៈកន្លងទៅនេះបានចុះហត្ថលេខាលើអនុក្រឹត្យមួយស្តីពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិរបស់រដ្ឋាភិបាលដែលអនុក្រឹត្យនោះមានបំណងគ្រប់គ្រងរាល់ការតភ្ជាប់បណ្ដាញអ៊ីនធឺណិតទាំងអស់នៅក្នុងប្រទេសក្រោមហេដ្ឋផលថាដើម្បីការពារសុខសន្តិភាពនិងថែរក្សារបៀបរៀបរយសណ្ដាប់ធ្នាប់សង្គម អនុក្រឹត្យថ្មីនេះបានកំណត់និយមន័យថាច្រកទ្វារអ៊ីនធឺណិតសំដៅទៅលើច្រកទ្វារដែលសេវាអ៊ីនធឺណិតគ្រប់ប្រភេទត្រូវតភ្ជាប់បណ្ដាញគ្នាទៅវិញទៅមកនៅក្នុងប្រទេសនិងអន្តរជាតិមេត្រា12នៃអនុក្រឹត្យនេះត្រូវបានក្រុមហ៊ុនឬក៏ប្រតិបត្តិការនៃច្រកទ្វារអ៊ីនធឺណិតទាំងអស់ត្រូវសហការជាមួយអាជ្ញាធរក្នុងការធានាសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈសិលធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់សង្គម ព្រមទាំងបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសនានាអនុក្រឹត្យនេះពុំបានកំណត់និយមន័យជាក់លាក់អំពីពាក្យពេចន៍ទាំងនោះឡើយដោយគ្រាន់តែចែងថាបុគ្គលដែលប្រព្រឹត្តបទល្មើសបណ្តាលឲ្យប៉ះពាល់ដល់សន្តិសុខជាតិរបៀបរៀបរយសណ្តាប់ធ្នាប់សង្គមឬចំណូលជាតិនឹងត្រូវផ្តន្ទាទោសដោយមានចែងនៅក្នុងច្បាប់ជាធរមានតែកតិនទៅនឹងបញ្ហានេះដែរប្រធានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកអ៊ុ
ងកាត់ច្រកទ្វារមួយដែលគ្រប់គ្រងដោយរដ្ឋាភិបាលហើយដូច្នេះហើយរដ្ឋាភិបាលអាចគ្រប់គ្រងលើចរាចរណ៍អ៊ីនធឺណិតទាំងអស់មានន័យថារដ្ឋាភិបាលអាចច្រោះឬក៏បិទព័ត៌មានណាដែលអាចប៉ះពាល់ដល់រដ្ឋាភិបាលដូចជាព័ត៌មានពីចំណុចខ្វះខាតនិងព័ត៌មានពីចំណុចអវិជ្ជមានផ្សេងៗរបស់រដ្ឋាភិបាលជាដើមអនុក្រឹត្យហ្នឹងគឺគាត់បានចែងជាលក្ខណៈទលាយហើយផ្ដល់សិទ្ធិអំណាចខ្លាំងពេកអញ្ចឹងស្រាប់ពេលដែលយើងឃើញថាលក្ខណៈអន្តរជាតិច្បាប់ប្រឡងមកវាអត់សូវគេថាចេះបែងចែកដាច់រវាងអំណាចនីតិប្រតិបត្តិហើយនិងអំណាចនីតិបញ្ញត្តិហើយនិងអំណាចតុលាការអញ្ចឹងវាអាចថាជាការព្រួយបារម្ភមួយដែរចំពោះនៅពេលដែលអនុក្រឹត្យនឹងចេញត្រូវបានអនុវត្តពេញលេញអញ្ចឹងវាអាចជាការគម្រាមកំហែងទៅដល់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋមួយថែមទៀតដែរបង
អ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុផុនមិនឆ្លើយតបទៅនឹងសំណួររបស់អាស៊ីសេរីជំនាញអនុក្រឹត្យថ្មីទេដោយលោកបានតម្រូវឲ្យទទួលអ្នកនាំពាក្យក្រសួងប្រៃសណីយ៍វិញសូមទៅសួរខាងក្រសួងប្រៃសណីយ៍ណានឹងពួកជាសមត្ថកិច្ចរបស់ក្រសួងប្រៃសណីយ៍មិនជាសមត្ថកិច្ចរបស់ក្រសួងព័ត៌មានទេអាស៊ីសេរីបានព្យាយាមតាក់ទងលោកមាសពោអ្នកនាំពាក្យក្រសួងប្រៃសណីយ៍តាមរយៈទូរស័ព្ទជាច្រើនដងតែលោកមិនបានទទួល ស្ថិតិរបស់នាយកតកទូរគមនាគមន៍កម្ពុជាបានបង្ហាញថាចំនួនអ្នកប្រើប្រាស់សេវាអ៊ីនធឺណិតគិតពីខែសីហាឆ្នាំ2020មានជាង15លានអ្នកដែលតួលេខនេះបានកើនឡើងយ៉ាងគំហុកនៅក្នុងរយៈពេលជាង15ចុងក្រោយនេះក្នុងនោះរដ្ឋបានផ្តល់អាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនគ្រប់គ្រងសេវាអ៊ីនធឺណិតសរុបចំនួន38ក្រុមហ៊ុន ក្នុងរយៈពេលជាច្រើនឆ្នាំបន្តមកនេះកម្ពុជាបានជាប់ចំណាត់ថ្នាក់ជាប្រទេសមានសេរីភាពតិចតួចលើបណ្ដាញអ៊ីនធឺណិតរបស់អង្គការឃ្លាំមើលសេរីភាពពិភពលោកដែលមានឈ្មោះថា Freedom House ដោយសារតែរដ្ឋាភិបាលបានព្យាយាមប្លុកគេហទំព័រមួយចំនួនរួមទាំងគេហទំព័រអាស៊ីសេរីនៅមុនពេលបោះឆ្នោតជាតិឆ្នាំ 2018 ដែលត្រូវចាត់ទុកថាជាព័ត៌មានក្លែងក្លាយនិងបង្កើនយុទ្ធនាការចាប់ខ្លួន និងបំផិតបំភ័យក្រុមអ្នករិះគន់និងសម្លេងវិឆັງទៅលើបណ្ដាញអ៊ីនធឺណិតកាលពីឆ្នាំ2020អ្នកសារព័ត៌មានយ៉ាងតិចចំនួន13អ្នកប្រឈមមុខទៅនឹងបណ្ដឹងតុលាការនិងកំពុងជាប់នៅក្នុងមន្ទីរឃុំឃាំងក្រុមបាត់ចោតប្រកាន់ផ្សព្វផ្សាយព័ត៌មានមិនពិតខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ចលនានាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពអ្នកសារព័ត៌មានដែរ គម្រោងយុតិធម៌សង្គមនៃគណៈមេធាវីអាមេរិកឃ្លូនីហ្វោនដេសិនហ្វរចាស់ទីសការពីថ្ងៃទី16ខែកុម្ភៈបានស្នើឲ្យតុលាការកម្ពុជាទម្លាក់ចោលបទចោលប្រកាន់លើអ្នកកសែតឈ្មោះរស់សុខិតនិងដោះលែងឲ្យគាត់មានសេរីភាពឡើងវិញមន្ត្រីនៃកម្មវិធីឃ្លាំមើលសវនាការនៃមូលនិធិដើម្បីយុតិធម៌របស់គណៈមេធាវីអាមេរិកដែលបានតាមដានដំណើរការកាត់ក្តីលោករស់សុខិតថាការកាត់ក្តីនោះ ជាប់ចំណាត់ថ្នាក់អក្រក់កម្រិតខដែលជាចំណាត់ថ្នាក់អក្រក់បំផុតមួយក្នុងដំណើរការរកយុតិធម៌តាមផ្លូវតុលាការមូលនិធិបន្តថាតុលាការកម្ពុជាបានចំណាត់ថ្នាក់នេះដោយសារតែការជំនុំជម្រះក្តីធ្វើឡើងទាំងបំពានស្តង់ដារអន្តរជាតិជាច្រើនចំណុចបញ្ហាទាំងនេះធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃសេចក្តីសម្រេចរបស់តុលាការ ក្រុមឃ្លាំមើលសវនាការនេះរកឃើញថាអាជ្ញាធរកម្ពុជាប្រើប្រាស់បទចោទញុះញង់ដើម្បីធ្វើទុកបុកម្នេញដល់អ្នកហ៊ានរិះគន់រដ្ឋាភិបាលហើយតុលាការសម្រេចក្តីឲ្យលោករស់សុខិតមានទោសទោះគ្មានភស្តុតាងដាក់បន្ទុកគ្រប់គ្រាន់តុលាការកាលពីខែវិច្ឆិកាឆ្នាំ 2020 បានកាត់ទោសឲ្យលោករស់សុខិតដែលជាចាងវាងសពដមានជាតិខ្មែរឲ្យជាប់ពន្ធនាគារចំនួន 18 ខែនិងពិន័យជាប្រាក់ចំនួន 2 លានរៀលពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយលោកបានបង្ហោះសារនៅតាមបណ្ដាញសង្គម Facebook រិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមិនជួយពលរដ្ឋខ្មែរដែលកំពុងជំពាក់បំណុលគេវ៉ាន់កនិងអត្តបទមួយទៀតដែលរិះគន់មន្ត្រីក្នុងជួររដ្ឋាភិបាល គណៈមេធាវីអាមេរិកចាត់ទុកបទចោតនេះថាមានចរិតនយោបាយនិងថាសេចក្តីសម្រេចតុលាការនោះរំលោភលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់អ្នកកសែតរូបនេះពួកគេទាមទារឲ្យកម្ពុជាកែទម្រង់ច្បាប់ពាក់ព័ន្ធទៅនឹងបទចោតញុះញង់នេះផងដែរ ចូលនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីងាកមករឿងវាយប្រហារលើសកម្មជនគណៈបកប្រឆាំងវិញនគរបាលជំរុញឲ្យសកម្មជនគណៈបកប្រឆាំងដែលរងការលបវាយពីសំណាក់ជនមិនស្គាល់មុខដាក់ពាក្យប្តឹងនឹងសហការជាមួយកងកម្លាំងមានសមត្ថកិច្ចដើម្បីស្រាវជ្រាវរកមុខជនល្មើសមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាអាជ្ញាធរគួរតែបង្ហាញរបាយការណ៍ស៊ើបអង្កេតដើម្បីឲ្យពលរដ្ឋមានភាពជឿជាក់ តំណាងស្ថាប័ននគរបាលត្អូញត្អែរថានគរបាលពិបាករកយុត្តិធម៌ជូនជនរងគ្រោះដែលត្រូវគេលោកវាយពីព្រោះពួកគេមិនព្រមរាយការណ៍មិនសហការនិងមិនព្រមដាក់ពាក្យប្តឹងមកអាជ្ញាធរជាដើមអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃគំខឿនប្រាប់អាស៊ីសេរីថាពលរដ្ឋទាំងអស់នឹងទទួលបានការការពារដោយច្បាប់ ប្រសិនបើដាក់ពាក្យបណ្ដឹងត្រឹមត្រូវប៉ុន្តែលោកបញ្ជាក់ថាក្នុងករណីអ្នករងគ្រោះមិនដាក់ពាក្យបណ្ដឹងនិងមិនជឿជាក់លើច្បាប់ទេខាងសមត្ថកិច្ចក៏មិនអាចស្វែងរកយុត្តិធម៌ឲ្យដែរលោកបញ្ជាក់ថាករណីកន្លងមកនេះជនរងគ្រោះខ្លះបានដាក់ពាក្យបណ្ដឹងដែរតែលោកថាពួកគេផ្ដល់ព័ត៌មានមិនច្បាស់មិនជាក់លាក់និងចង់ចំណេញនយោបាយជាដើម ដែលនេះជាឧបសគ្គរបស់នគរបាលក្នុងការស្រាវជ្រាវតែយ៉ាងណាលោកអះអាងថានគរបាលនៅតែខិតខំស្រាវជ្រាវរកជនប្រព្រឹត្តបន្តទៀត
đừng còn đang quát ăn ban bảo bảo cho lo chẳng gì gì không riêng đấy xung nom tôi cho biết tổn hại ăn tóc thì ấy mùi để na tôi sang sai ở lý kia đó chẳng chẳng thể bạc thực tế bằng lý vừa vừa bắt bốc cái vay mang quát ăn ban luôn nó vay mang hiểu xung rung riêng mấy cái mấy phần tiền mấy có được khi bạc mấy nhiêu bạn ấy chạy chìm tàu bắt tàu ấp xả đây thì họ chẳng riêng thời khác tiêu liên một sang đó nó ổn tay quát lên đâu bật riêng quát trăm sấy quát trăm vô lấy vô cây gần nay thái tiệt lư sao mà được cái ngã từ lệ lư ra thảo báo có kia thá thì nó phải chụp cái quát kia ăn rất đủ dụng chân các bên chép phim ពលិផ្កាយ3រូបនេះធ្វើឡើងក្រោយពេលដែលជនមិនស្គាល់មុខបន្តលោកវាយសកម្មជនគណៈបកសង្គ្រោះជាតិជាបន្តបន្ទាប់ទាំងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តអ្នករងការលោកវាយចុងក្រោយគេគឺចៅសង្កាត់រងទី2ជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិនៅសង្កាត់កំបុលរាជធានីភ្នំពេញលោកប្រាក់សីហាលោកត្រូវបានជនមិនស្គាល់មុខ2នាក់យកដុំថ្មវាយផ្ទប់នឹងមុខរបស់លោកបណ្ដាលឲ្យរងរបួសបែកមាត់ដែលជាង10ធ្នេនិងបាក់ធ្មេញមុខមួយកំណាត់ក្របហេតុការណ៍នេះកើតឡើងពេលលោកឈប់រមាក់កង់3រងចាំភ្លើងស្តុបនៅខាងមុខផ្សារដេប៉ូកាលពីថ្ងៃទី16ខែកុម្ភៈលោកប្រាក់សិហាប្រាប់អាស៊ីសេរីនៅថ្ងៃទី17កុម្ភៈថាមុខរបួសលោករៀងអន់ឈឺចុកចាប់ខ្លះហើយតែលោកគ្មានលទ្ធភាពបន្តការព្យាបាលនៅមន្ទីរពេទ្យឯកជនទៀតទេលោកកំពុងពឹងពាក់គ្រូពេទ្យអង្គការលីកាដូជួយមើលមុខរបួសឲ្យជនរងគ្រោះដដែលសង្ស័យថាការលបវាយនេះបណ្ដាលមកពីរឿងនយោបាយដោយសារតែលោកមិនព្រមចោះចូលជាមួយគណៈបកកាន់អំណាចនិងដោយសារលោកឧស្សាហ៍ចូលរួមក្លំមើលការតវ៉ារបស់ប្រពន្ធសកម្មជនគណៈបកប្រឆាំងនិងសកម្មជនសង្គមកន្លងមកបុរសវ័យ37ឆ្នាំរូបនេះឲ្យដឹងថាមូលហេតុដែលលោកមិនដាក់ពាក្យប្តឹងករណីហិង្សានេះទៅអាជ្ញាធរព្រោះគ្មានជំនឿលើអាជ្ញាធរពួកឯងយើងទៅប្តឹងណាក៏វាគ្មានបានប្រយោជន៍អីមកវិញឲ្យសារសមត្ថកិច្ចនៅស្រុកខ្មែរយើងនេះយើងអត់រីចម្រើនទៅមុខណាធ្វើអីបានទៅធ្វើទៅអត់មានគ្រប់ទឹកមនុស្សអីមិនទេអត់មានរកត្រូវយើងទេបងពីអើយមកតាំងពីអើយមកខ្ញុំតាមមើលព័ត៌មានហ្នឹងមកវាគ្មានបានរកយើងទេជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាករណីលោកវាយសកម្មជនគណៈបកប្រឆាំងជាបន្តបន្ទាប់ហើយរកមុខអ្នកប្រព្រឹត្តមិនឃើញនេះជារឿងមួយគួរឲ្យព្រួយបារម្ភលោកជំរុញឲ្យអាជ្ញាធរខិតខំស្វែងរកអ្នកប្រព្រឹត្តដើម្បីឲ្យពលរដ្ឋជឿជាក់ជាជាងស្ដីបន្ទោសពលរដ្ឋថាមិនសហការជាមួយអាជ្ញាធរហើយបើសិនជាបន្ទោសទៅលើអ្នកដែលរងគ្រោះថាគេវាយដំមិនសហការមិនបានប្តឹងគួរតែកលែកមើលដែរថាតើការបង្កើនទំនុកចិត្តប្រឡងមករវាងសារករណីដែលកើតឡើងជាច្រើននោះបានបង្ហាញនៅការស៊ើបអង្កេតមួយដែលយកចិត្តទុកដាក់ហើយនឹងស្វែងរកជនដែលដល់ទៅដំទីតុបានហើយឬនៅអានឹងបានយើងត្រូវគិតគូរឡើងវិញណាគិតត្រឹមថ្ងៃទី16ខែកុម្ភៈជនមិនស្គាល់មុខបានលបវាយសកម្មជនគណៈបកសង្គ្រោះជាតិសាច់ញាតិនិងអ្នកសម្ដែងមតិជិត30នាក់ហើយជនរងគ្រោះខ្លះរងការលបវាយប្រហារពីក្រោយខ្នងផ្ទួន2ដងក៏មានសកម្មភាពវាយប្រហារទាំងនោះកើតឡើងប្រហាក់ប្រហែលគ្នាគឺជនដៃដល់ជិះម៉ូតូលបវាយជនរងគ្រោះពីក្រោយដោយប្រើឧបករណ៍រឹងដូចជាដុំថ្មដុំអិតនិងដំបងដែកជាដើមមកទល់ពេលនេះមានតែសំណុំរឿងមួយគត់ដែលសមត្ថកិច្ចចាប់ជនសង្ស័យបាន3នាក់គឺករណីវាយដំកូនប្រុសរបស់សកម្មជនគណៈបកប្រឆាំងម្នាក់នៅឯខេត្តកំពង់ឆ្នាំងករណីក្រៅពីនេះសមត្ថកិច្ចនៅតែអះអាងដដែលថាកំពុងស៊ើបអង្កេតប៉ុន្តែសមត្ថកិច្ចមិនបានបង្ហាញលទ្ធផលនៃការស៊ើបអង្កេតសំណុំរឿងទាំងនោះឡើយជនរងគ្រោះសង្ស័យថាជនមិនស្គាល់មុខដែលធ្វើសកម្មភាពលបវាយកន្លងមកគឺជាអ្នកមានជំនាញនិងមានគោលដៅច្បាស់លាស់ក្នុងការវាយប្រហារចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចំណាយសំណុំរឿងសកម្មជនព្រំដែននិងសកម្មជនសង្គមវិញតុលាការក្រុងភ្នំពេញនឹងបន្តសវនាការសួរដេញដោលលើលោករងឈុននិងសកម្មជន២នាក់ទៀតពីបទញុះញង់នៅខែក្រោយមេធាវីនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សអះអាងថាលោករងឈុននិងសកម្មជន២នាក់ទៀតគ្មានកំហុសហើយជំរុញឲ្យតុលាការដោះលែងពួកគេឲ្យមានសេរីភាពវិញចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍អំពីរឿងនេះអញ្ញាធិបបានបញ្ជនជនជាប់ចោតទាំង3នាក់រួមមានអ្នកខ្លោមើលបញ្ហាព្រំដែនរងឈុនសកម្មជនសិទ្ធិការងារកញ្ញាសកានិកានិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិលោកតននិមលចូលតតាំងក្តីនៅក្នុងសវនាការមេធាវីការពារក្តីឲ្យជនជាប់ចោតទាំងនេះគឺលោកសំសុគងប្រាប់អស៊ីសេរីថាតំណាងអយ្យការនឹងចៅក្រមជំនុំជម្រះបានសួរសំណួរដាក់បន្ទុកជាច្រើនចំពោះកូនក្តីរបស់លោកបន្តទៀតថាលោករងឈុននិងកញ្ញាសកានិកា
បាននិយាយតទល់គ្នាជាមួយសមាជិកប៉ុន្តែក្រុមជំនុំជម្រះព្យាយាមបង្អាក់មិនឲ្យពួកគេនិយាយឲ្យបានក្បោះក្បាយនោះឡើយចំណែកភាគីដើមបណ្ដឹងតាមរយៈមេធាវីរដ្ឋាភិបាលព្រះរាជអាជ្ញានិងសាកសីវិញពួកគេបានសហការគ្នាយ៉ាងសស្រាក់សស្រាំក្នុងការដាក់បន្ទុកលើជនជាប់ចោតខាងព្រំដែនក៏ដោយខាងសម្បត្តិទីក៏ដោយយកមកធ្វើវិស័យកម្មរបស់មិញនេះហាក់ដូចជាជាវិស័យកម្មមួយដាក់បន្ទុកឲ្យมันមានអីបច្ចៈឲ្យបានច្បាស់លាស់ក្នុងទៅអ្វីដែលពួកគាត់បានបដិសេធការបែនក្នុងដែលជាជំនាញណាអញ្ចឹងខ្ញុំគិតថាអ្វីដែលបានលើកឡើងនៅពេលសាធារណការនេះគឺជាគាត់ជាវិស័យកម្មមួយដែលមិនទាន់មានភាពច្បាស់លាស់ឡើយអញ្ចឹងក្រុមនេះវាការពីនឹងធ្វើការសាកសួរគាត់នៅសាធារណការលើកក្រោយសាធារណការលើកទី3នេះមានការចូលរួមតាមដានពីសំណាក់តំណាងទូតប្រទេសលោកសេរីមន្ត្រីអង្គការសង្គមស៊ីវិលនិងសាច់ញាតិជនជាប់ឃុំប្រមាណជា30នាក់ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនៅស្រីអុកឆាយវីដែលបានចូលរួមស្ដាប់សវនាការនេះឲ្យដឹងថាសវនាការនេះប្រៀបបានទៅនឹងឆាកល្ខោនដែលគេបានត្រៀមរៀបចំទុកជាមុនអ្នកស្រីបន្តថាគណៈកម្មាធិការកិច្ចការព្រំដែនបោះឆ្នោតខុសសាច់រឿងដោយទៅនិយាយរឿងសកម្មភាពការងាររបស់ខ្លួនទៅវិញអ្នកស្រីស្នើអរដ្ឋាភិបាលដោះលែងលោករងឈុននិងសកម្មជនដទៃទៀតឲ្យមានសេរីភាពឡើងវិញព្រោះពួកគាត់ធ្វើសកម្មភាពដើម្បីបរណភាពទឹកដីមិនមែនជាការញុះញង់ដោយការចោទប្រកាន់នោះឡើយរដ្ឋាភិបាលក៏ដែរគួរតែយករឿងគួរតែពិចារណារឿងនោះម្ដងទៀតថាតើគួរតែអ្នកដែលគ្រាន់តែឈឺឆ្អែតនោះថាប្រព័ន្ធជំនាញគេទេឬក៏សុខចិត្តអង្គនខ្មែរនោះធ្វើភ្លើធ្វើល្ងធ្វើឈួតតែម្ដងទៅអ្នកស្រីអុកឆាយវីឲ្យដឹងទៀតថាលោករងឈុនមានសុខភាពទន់ខ្សោយប៉ុន្តែលោកនៅតែមានឆន្ទៈរឹងមាំដដែលថ្ងៃជំនុំជម្រះក្តីនេះអាជ្ញាធររបបលហ៊ុនសែនបានដាក់ពង្រាយកងកម្លាំងចម្រុះជាច្រើនអ្នកដើម្បីហាមឃាត់មិនឲ្យប្រជាពលរដ្ឋនិងអ្នកគាំទ្រលោករងឈុនប្រមូលផ្តុំគ្នានៅក្បែរបរិវេណតុលាការដើម្បីតាមដានពីដំណើរការក្តីនេះឡើយក្រោយបញ្ចប់សវនាការនៅវេលាថ្ងៃត្រង់អាជ្ញាធរបានបញ្ជូនលោករងឈុនកញ្ញាសកានិកានិងលោកតុននិមលតែឃុំខ្លួននៅពន្ធនាគារព្រៃសរវិញភ្លាមៗតុលាការក៏ក្រុងបន្តសវនាការសំណុំរឿងនេះនៅថ្ងៃទី10ខែមីនាខាងមុខទៀតនាយករដ្ឋទូតបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ឃើញថាមន្ត្រីជំនាញគួរបកស្រាយទៅឲ្យប្រជាពលរដ្ឋបានយល់បានដឹងអំពីបញ្ហាព្រំដែនមិនមែនចាប់ខ្លួនពួកគាត់នៅពេលពួកគាត់និយាយពីបញ្ហាព្រំដែននោះទេលោកបន្ថែមថាអង្គការសង្គមស៊ីវិលជាតិអន្តរជាតិនៅតែទាមទារឲ្យអាជ្ញាធរដោះលែងលោករងឈុននិងសកម្មជនអតីតទៀតព្រោះសកម្មភាពរបស់ពួកគេកន្លងមកជាការអនុវត្តសិទ្ធិសេរីភាពបញ្ចេញមតិមិនមែនជាបទល្មើសនោះទេមានជាចងល់ច្រើនថាហេតុអីបានករណីហ្នឹងការចាប់ខ្លួនធ្វើឡើងទាំងយប់ហើយបើសិនជាថាបទល្មើសជាក់ស្ដែងតែសមត្ថកិច្ចលើកថាតាំងថ្ងៃ21មកអញ្ចឹងបើសិនជា21មកដល់31បើវាមានបទពាក់តងនឹងការភាពធ្វើអវឹកវរនោះវាវឹកវរធ្ងន់ធ្ងរថាហើយប៉ុន្តែរយៈពេល10ថ្ងៃហើយយើងមកធ្វើការចាប់ខ្លួនទាំងយប់អញ្ញាធិបានចាប់ខ្លួនសហជីពនិងជាអ្នកខ្លលមើលបញ្ហាព្រំដែនលរងឈុនកាលពីយប់ថ្ងៃទី31កក្កដាឆ្នាំ2020ក្រោយពីលោករិះគន់បញ្ហាព្រំដែននៅខេត្តត្បូងឃ្មុំដោយបរិវត្តអះអាងថាអញ្ញាធិវៀតណាមបានរំលោភយកដីពួកគាត់ចំណែកកញ្ញាសកានិកានិងលោកតននិមលវិញពួកគេត្រូវបានអញ្ញាធិចាប់ខ្លួនក្រោយពេលចូលរួមតវ៉ាឲ្យដោះលែងលរងឈុននឹងជន់ជាប់ឃុំមួយចំនួនទៀតតុលាការបានចាប់ប្រកាន់សកម្មជនទាំង3នាក់នេះពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតកតងនឹងបញ្ហាព្រំដែននេះដែរកាលពីសប្តាហ៍មុនសាលាដំបងរាជធានីភ្នំពេញបានកាត់ទោសប្រធានគណបកផ្នែកឈ្នះលោកសួងសុភ័ណ្ឌឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ8ខែនិងបង់សំណងឲ្យគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាចំនួន $500,000អាមេរិកពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមរយៈពេលជាង1ឆ្នាំមកនេះអាជ្ញាធរបានចាប់ខ្លួនសកម្មជនអ្នកនយោបាយនិងយុវជនជិត70នាក់ដាក់ពន្ធនាគារដោយចោទពីបទរួមកំណត់ក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំជាដើមអង្គការជាតិអន្តរជាតិជាច្រើនស្ថាប័នរួមទាំងអង្គការសហប្រជាជាតិផងបានថ្កោលទោសនិងចាត់ទុកការចាប់ខ្លួនទាំងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយពួកគេស្នើយ៉ាងទទូចឲ្យរបបលហ៊ុនសែនដោះលែងជនជាប់ចោទនិងអ្នកទោសមនសិការទាំងនេះហើយងាកមកគោរពសិទ្ធិប្រជាពលរដ្ឋវិញខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមនៈស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក
យុវជននិងពលរដ្ឋជាច្រើនបង្ហាញក្តីអាណិតអាសូរនិងកោតសរសើរចំពោះភាពក្លាហានរបស់អ្នកនាងឈឿនដារាវីដែលហ៊ានលះបង់ភាពស្រស់ស្អាតរបស់ខ្លួនដោយកោសក់ដើម្បីតស៊ូមតិរកយុត្តិធម៌ជូនសង្គមរហូតដល់ជាប់ក្នុងពន្ធនាគារតើនាងបានផ្ដាំផ្ញើអ្វីខ្លះមកសាច់ញាតិអំពីទុក្ខលំបាកនៅក្នុងពន្ធនាគារនេះចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅខេត្តបន្ទាយមានជ័យឯណោះវិញអាញាធរក្រុងប៉ោយប៉ែតរដ្ឋបတ်មន្ត្រីអង្គការសង្គមស៊ីវិលដែលយកស្បៀងអាហារចែកជូនពលរដ្ឋក្រីក្រនៅតំបន់ព្រំដែនកម្ពុជាថៃកាលពីព្រឹកថ្ងៃទី17ខែកុម្ភៈម្សិលមិញនេះមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុករឿងនេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពការបំពេញការងាររបស់អង្គការសង្គមស៊ីវិលចាលោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតពីព័ត៌មាននេះអាញាធរមូលដ្ឋាននិងប៉ូលីសនៃអធិការនគរបាលក្រុងប៉ោយប៉ែតមានគ្នាចំនួន5នាក់បានសួររកលិខិតអនុញ្ញាតពីប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺលោកវ៉ាន់ពៅក្នុងពេលដែលលោកចោះចែកស្បៀងអាហារដល់ប្រជាពលរដ្ឋក្រីក្រចំនួន90គ្រួសារនៅក្នុងភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោកវ៉ាន់ពៅប្រាប់អាស៊ីសេរីក្រោយពីអាញាធររៀបរៀងថាលោកមិនពេញចិត្តនឹងទង្វើរបស់អាញាធរក្រុងប៉ោយប៉ែតនោះទេលោកយល់ថាការធ្វើបែបនេះគឺជាការធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចនឹងធ្វើឲ្យរាំងស្ទះដល់ការងារមនុស្សធម៌របស់មន្ត្រីអង្គការសង្គមស៊ីវិលលោកថាការចែកស្បៀងអាហារនេះគឺដោយសារតែលោកអណិតអសូរដល់ប្រជាពលរដ្ឋក្រីក្រដាច់ស្បៀងអាហារដោយសារតែពួកគាត់អត់ការងារធ្វើជាច្រើនខែមកហើយបណ្ដាលមកពីវិបត្តិជំងឺ COVID-19 តែនឹងវាជាការរដ្ឋប្រតិភពនៃការធ្វើការរបស់អង្គការសង្គមស៊ីវិលហើយគូគាត់ត្រឹមមកចែកកោចែកអីមកមកផ្សេងមកទួននាំមកអីអញ្ចឹងវាជារឿងមួយដែលគួរសោកស្ដាយចង់ឲ្យក្រោយគាត់ទៅហូបបាយមិនសុំច្បាប់ពីគេដែរឬយ៉ាងម៉េចតែនឹងជារឿងមួយដែលខ្ញុំសោកស្ដាយមែនទែនអញ្ចឹងខ្ញុំគិតថាថ្ងៃក្រោយនឹងមិនមានរឿងហ្នឹងកើតអរជាទេសង្ឃឹមថាអញ្ចឹងទៅចុះប៉ុន្តែក្នុងវីដេអូឃ្លីបដែលត្រូវបានបង្ហោះលើបណ្ដាញសង្គម Facebook បានបង្ហាញពីសកម្មភាពរបស់ប៉ូលីសនិងអាជ្ញាធរក្រុងប៉ោយប៉ែតហាមឃាត់លោកវ៉ាន់ពៅក្រោមហេតុផលថាមន្ត្រីសង្គមស៊ីវិលរូបនេះធ្វើសកម្មភាពដោយមិនបានសុំច្បាប់អនុញ្ញាតពីអាជ្ញាធរទោះជាយ៉ាងណាក៏ដោយក្រោយមកអាជ្ញាធរបានយល់ព្រមឲ្យលោកវ៉ាន់ពៅចែកស្បៀងអាហារជាធម្មតាឡើងវិញប៉ុន្តែមានលក្ខខណ្ឌមិនឲ្យលោកពិភាក្សាជាមួយពលរដ្ឋឡើយបន្ថែមលើពីនេះប៉ូលីសបានតាមឃ្លាំមើលនិងថតរូបភាពនៃការចែកអំណោយរបស់ប្រជាពលរដ្ឋនេះរហូតទៅដល់ចប់កម្មវិធីនៅរសៀលថ្ងៃដដែលអ្នកទទួលបានចំនួនមនុស្សធម៌ទាំងនេះរួមមានអ្នករត់ម៉ូតូឌុបកម្មករអូរ៉ទេសអ្នកស៊ីឈ្នួលលីសៃនៅតំបន់ព្រំដែននិងអាជីវករខ្មែរដែលមានតូបលក់ដូរនៅផ្សារឡុងក្លឿប្រទេសថៃពួកគាត់ទទួលបានអង្ករម្នាក់20គីឡូក្រាមពីលោកវ៉ាន់ពៅពលរដ្ឋដែលបានចូលរួមនៅក្នុងពិធីនោះគឺលោកមណិតគង់បានថ្លែងថាលោកអត់ការងារធ្វើជិតមួយឆ្នាំមកហើយដោយសារតែអាជ្ញាធរកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតលោកឲ្យដឹងថាលោកមិនពេញចិត្តចំពោះទង្វើរបស់អាជ្ញាធរបែបនេះឡើយព្រោះចាប់តាំងពីមានវិបត្តិជំងឺ COVID-19 មកពុំមានអាជ្ញាធរណាចែកស្បៀងអាហារដល់គ្រួសាររបស់លោកម្ដងណាឡើយទៅចិត្តដែលពួកគាត់មិនគួរណាមករារាំងដែលយើងស្វាគមន៍អំណោយដើម្បីរស់បន្តទៅទៀតអញ្ចឹងព្រោះថ្ងៃនេះជាពាក្យអ្នកពីផងអីផងហើយដល់បានខាងសមាគមគាត់ហុកផងជាងកអីមកមានការត្រេកអរដល់គាត់មកអញ្ចឹងទៅទៅចិត្តពួកគាត់គូណាមករៀបរៀងពួកយើងអ្នកខ្វះខាតរយមកកូនអត់ការងារធ្វើទាំងអស់កាស៊ីណូវិបត្តិអត់ទាំងបើប្រតថាកោវងធនីទៀមយ៉ាងបានដល់ថ្ងៃទៅហើយទៅសុំពញាគេអនុញ្ញាតឲ្យយើងមិនឲ្យឆ្លងខែអញ្ញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែននៃប្រទេសទាំងពីរកាលពីខែមិនិនាឆ្នាំ2020ដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 ហើយរហូតមកដល់ពេលនេះមិនទាន់បើកឲ្យដំណើរការឡើងវិញនៅឡើយទេការបិទច្រកទ្វារព្រំដែននេះបានប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះដោយសារតែពួកគាត់អត់ការងារធ្វើជាមួយគ្នានេះអញ្ញាធរខេត្តជាប់ព្រំដែនប្រទេសថៃរួមមានខេត្តបាត់ដំបងបៃលិនបន្ទាយមានជ័យនិងខេត្តឧដុង្គមានជ័យជាដើមបានបន្ថែមកងកម្លាំងប្រដាប់អាវុធជាច្រើនអ្នកចុះត្រួតពិនិត្យតឹងតែងនៅតំបន់ព្រំដែនដើម្បីទប់ស្កាត់ពលករខ្មែរលួចឆ្លងដែនខុសច្បាប់ចូលប្រទេសកម្ពុជាដោយពំបានធ្វើចាត់តាលិស័កចំនួន14ថ្ងៃវិធានការរបស់អាជ្ញាធរនេះបានធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ចប់មុខតំណែងអធិការនគរបាលស្រុកគំរៀងខេត្តបាត់ដំបង
ាក់ព័ន្ធនឹងការដោះលែងមេខ្ចាល់លួចនាំពលករចូលមកកម្ពុជាដោយខុសច្បាប់ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតក្រុមយុវជនចលនាមេដាធម្មជាតិរកឃើញថាកម្ពុជាបាត់បង់ចំណូលរដ្ឋរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំដោយសារតែរដ្ឋាភិបាលមិនយកពន្ធនាំចេញនិងនាំចូលមាសមកកម្ពុជាពួកគេទាមទាររដ្ឋាភិបាលដោះស្រាយបញ្ហានេះដើម្បីប្រមូលពន្ធនាំចេញនិងនាំចូលមាសដើម្បីជាប្រយោជន៍ជាតិនិងពលរដ្ឋចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញរឿងនេះវីដេអូឃ្លីប73នាទីចងក្រងដោយក្រុមយុវជនចលនាមេដាធម្មជាតិដែលចេញផ្សាយនៅថ្ងៃទី17កុម្ភៈបង្ហាញថាមាសសុទ្ធជាង100តោនតម្លៃ16,000លានដុល្លារនាំចូលពីប្រទេសសិង្ហបុរីចូលមកកម្ពុជាចាប់តាំងពីឆ្នាំ2015ដល់ឆ្នាំ2019មិនត្រូវបានបង់ពន្ធចូលរដ្ឋទាល់តែសោះក្រុមយុវជនចលនាមេដាធម្មជាតិអះអាងថាទិន្នន័យមាសនៅក្នុងវីដេអូនេះធ្វើឡើងដោយផ្អែកតាមប្រព័ន្ធទិន្នន័យស្ថិតិពាណិជ្ជកម្មអន្តរជាតិរបស់អង្គការសហប្រជាជាតិឬហៅកាត់ថា UN Comtrade ដែលស៊ីសង្វាក់គ្នាទៅនឹងទិន្នន័យរបស់រដ្ឋាភិបាលថៃរដ្ឋាភិបាលសិង្ហបុរីនិងរដ្ឋាភិបាលស្វីសលើសពីនេះទៀតគេហទំព័រអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាបានបញ្ជាក់ច្បាស់ថារដ្ឋមិនយកពន្ធលើការនាំចេញនិងនាំចូលមាសដុំនោះទេសកម្មជនចលនាមេដាធម្មជាតិថ្លែងក្នុងវីដេអូដោយមិនបង្ហាញអត្តសញ្ញាណឲ្យដឹងថារដ្ឋាភិបាលមិនបានយកពន្ធនាំចេញនិងនាំចូលមាសដុំនោះទេដែលជាហេតុធ្វើឲ្យរដ្ឋបាត់បង់ចំណូលជាតិជាច្រើនរយលានដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំលើពីនេះទៀតប្រសិនបើរដ្ឋតម្រូវឲ្យបង់ពន្ធត្រឹមតែ 10% នៃតម្លៃមាសសុទ្ធដូចជាផលិតផលផ្សេងៗទៀតនោះរដ្ឋនឹងទទួលបានថវិកាប្រមាណ160លានដុល្លារនៅក្នុងរយៈពេល5ឆ្នាំវាដូចជាមិនស្មើភាពនោះទេចំពោះការមិនយកពន្ធលើការនាំចេញនាំចូលមាសដែលអាចផ្ដល់ថវិកាដ៏ច្រើនជូនរដ្ឋនិងជួយប្រជាជនក្នុងកំឡុងវិបត្តិ COVID នេះប្រសិនបើរដ្ឋតម្រូវឲ្យបង់ពន្ធត្រឹមតែ 10% នៃតម្លៃមាសដុំដូចផលិតផលដទៃទៀតនោះរដ្ឋនឹងទទួលបានថវិកាពីការបង់ពន្ធប្រមាណជា1-6,000ដុល្លារក្នុងត្រឹមរយៈពេល5ឆ្នាំកន្លងមកអាស៊ីស្រីមិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសិនសានអគ្គនាយកដ្ឋានគយកម្ពុជាលោកគុនញឹមនិងអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃបាននៅឡើយទេនៅថ្ងៃទី17កុម្ភៈព្រោះទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលចំណែកអ្នកនាំពាក្យអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានវិញក៏អាស៊ីស្រីមិនទាន់អាចតាក់ទងបាននៅឡើយដែរកាលពីចុងខែមករារដ្ឋលេខាធិការប្រចាំការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកវង្សសីវិសុទ្ធបានថ្លែងនៅក្នុងវេទិកាសាធារណៈស្ដីពីការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចកម្ពុជាឆ្នាំ2020ថាការនាំចេញមាសរបស់កម្ពុជានៅក្នុងឆ្នាំ2020មានតម្លៃ3,000លានដុល្លារក៏ប៉ុន្តែលោកពុំបានបញ្ជាក់ពីតម្លៃមាសនាំចូលសរុបនោះទេហើយការនាំចេញក៏អញ្ចឹងដែរការនាំចេញរបស់យើងកាត់ដេរតែ 10%ប៉ុន្តែមិនមែនកាត់ដេរកើន 26% អញ្ចឹងចុងបំផុតការនាំចេញរបស់កម្ពុជាធ្លាក់តែ 1% ទេដក 1% ទេអានេះយើងអត់ទាន់រាប់ការនាំចេញរបស់មាសបើយើងគិតមាសនាំចេញឆ្នាំ2022ទៀតការនាំចេញរបស់យើងឡើង 16.7% 3,000 លានដុល្លារឆ្នាំទៅមាសនាំចេញដែលធ្វើឲ្យ balance of payment នឹង reserve យើង strong ជាងមុនភាសាបញ្ញាអញ្ចឹងបាន reserve យើងដល់ 21,000 លានហ្នឹងគឺកត្តាមាសធំដែរប៉ុន្តែកតាដកមាសចេញព្រោះយើងនៅតែក្រំបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងឆ្នាំ2020ធ្លាប់អះអាងថាកម្ពុជាមានមាស44តោន400គីឡូតម្កល់ទុកជាទុនបម្រុងអន្តរជាតិនៅក្នុងនោះតម្កល់នៅប្រទេសស្វីស12តោន400គីឡូជាមរតកពីសម័យសង្គមរាស្ត្រនិយមតម្កល់នៅធនាគារកណ្ដាលអង់គ្លេស17តោនជាមាសទិញថ្មីនិងតម្កល់នៅធនាគារជាតិកម្ពុជា15តោនទោះបីជាយ៉ាងណាអង្គការសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលចាត់វិធានការដោះស្រាយបញ្ហាខាតបង់ពន្ធដោយសារតែការមិនយកពន្ធលើការនាំចូលនិងការនាំចេញមាសនេះជាបន្ទាន់ប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យយល់ថារដ្ឋាភិបាលគួរតែគិតគូរប្រមូលពន្ធនាំចេញនិងនាំចូលមាសមកកម្ពុជាឡើងវិញដើម្បីជាប្រយោជន៍ជាតិការស្មើមុខគ្នាចំពោះផ្លូវច្បាប់មូលហេតុអីបានចំណេញទៅជាមាសដែលនាំចូលមកមិនមានការគិតពន្ធណាហេតុអីក៏អាផ្សេងទៀតដូចជារថយន្តអីហ្នឹងគិតពន្ធថ្លៃកប់ពពកបែបនេះចំណុចនេះវាគួរតែរបៀបវរៈនៃការជជែកគ្នាមួយចំនួនដើម្បីប្រយោជន៍សម្រាប់បង្កើននៅអដែងចំណូលជាតិណាស្ថាបនិកចលនាមេដាធម្មជាតិ
លោក Alejandro Gonzalez Davidson ឆ្ងល់ថាអ្នកមានអំណាចនឹងមហាស្ថិកម្ពូលកម្ពូលនៅកម្ពុជាបាននាំចូលនិងនាំចេញមាសពីកម្ពុជាតម្លៃដល់ទៅរាប់ពាន់លានដុល្លារហើយអ្វីបានជារដ្ឋាភិបាលមិនតម្រូវឲ្យពួកគេបង់ពន្ធនោះលោកបញ្ជាក់ថាបញ្ហានេះកម្រមាននរណាម្នាក់តាមដាននិងឃ្លាំមើលឲ្យបានដិតដល់នោះណាព្រោះមន្ត្រីរដ្ឋាភិបាលបានព្យាយាមលាក់បាំងពីឧក្រិដ្ឋកម្មហិរញ្ញវត្ថុមួយនេះអ្នកមានអំណាចកំពូលអ្នករ៉ូស៊ីមហាសេដ្ឋីនឹងកំពុងតែនាំចូលនាំចេញមាសដុំតម្លៃរាប់ពាន់លានដុល្លារអត់បង់ពន្ធមករៀលសោះក្រៅពេលដែលប្រជាជនខ្មែរបង់ពន្ធកាន់តែច្រើនទៅវាអត់មានយុទ្ធធម៌សោះអញ្ចឹងបើសិនជាយើងជំរុញឲ្យមានដំណោះស្រាយបើសិនជារដ្ឋតែ5យោពន្ធត្រឹម 10% ដោយផលិតផលផ្សេងស្មើនឹង100លានដុល្លារនឹងជាលុយរបស់អ្នកណាជាលុយរបស់ប្រជាជនខ្មែរទាំងអស់ណាក្រមយុវជនចលនាមេដាធម្មជាតិទាមទារឲ្យរដ្ឋាភិបាលត្រូវយកពន្ធលើការនាំចេញឬនាំចូលមាសដុំដោយផលិតផលផ្សេងៗទៀតដែរដើម្បីឲ្យរដ្ឋអាចដោះស្រាយបញ្ហាចាំបាច់នានាជូនប្រជាពលរដ្ឋបានកាលពីឆ្នាំ2018ចលនាមេដាធម្មជាតិបានបង្ហាញវីដេអូរកឃើញថាមាសសុទ្ធជិត400តោនមានតម្លៃជាង15,000លានដុល្លារអាមេរិកត្រូវបាននាំចូលមកកម្ពុជាចាប់ពីចន្លោះឆ្នាំ2012ដល់ឆ្នាំ2017ដោយមិនបានកត់ត្រាច្បាស់លាស់ពីសំណាក់ស្ថាប័នជំនាញរបស់រដ្ឋាភិបាលនោះទេខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរាធានី Washington ចលនានាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសក្តីរាយការណ៍តាក់ទងទៅនឹងការជួញដូរមនុស្សវិញកងកម្លាំងការពារព្រំដែនគោកលេខ601បានឃាត់បុរសខ្មែរចំនួន2នាក់នៅខេត្តកំពតដែលនាំជនជាតិវៀតណាមចំនួន3នាក់ឆ្លងដែនខុសច្បាប់ពីប្រទេសវៀតណាមចូលមកខេត្តកំពតកងកម្លាំងការពារព្រំដែនគោកលេខ601កាលពីថ្ងៃទី17ខែកុម្ភៈម្សិលមិញនេះបានឃាត់ខ្លួនមេខ្យល់ជនជាតិខ្មែរចំនួន2នាក់នៅវេលាម៉ោង 3:30 នាទីទៀបភ្លឺសមត្ថកិច្ចបានកសាងសំណុំរឿងមេខ្យល់ជនជាតិខ្មែរទាំង2នាក់ដើម្បីអនុវត្តទៅតាមនីតិវិធីចំណែកជនជាតិវៀតណាមដែលលួចឆ្លងដែនចូលមកកម្ពុជាដោយខុសច្បាប់នោះសមត្ថកិច្ចបានបញ្ជូនពួកគេប្រគល់ឲ្យយោធាការពារព្រំដែនវៀតណាមដើម្បីធ្វើចតាលិស័កនិងស្នើឲ្យភាគីវៀតណាមផ្ដល់លទ្ធផលធ្វើតេស្តជំងឺ COVID-19 មកខាងកម្ពុជានៅពេលទទួលបានលទ្ធផលស្រដៀងគ្នានេះដែរសមត្ថកិច្ចនៅខេត្តបន្ទាយមានជ័យឯណោះវិញក៏បានបញ្ជូនបុរសជនជាតិខ្មែរម្នាក់ឈ្មោះប៉ាសមិទ្ធអាយុ32ឆ្នាំទៅតុលាការបន្ទាប់ពីបុរសរូបនេះនាំមនុស្សឆ្លងដែនខុសច្បាប់ទៅប្រទេសថៃកងកម្លាំងយោធាល្បាតទី4បានឃាត់ខ្លួនប្តីប្រពន្ធ2នាក់នៅឯឃុំស្វាយជែកស្រុកស្វាយជែកខេត្តបន្ទាយមានជ័យប្តីប្រពន្ធទាំងពីរនាក់នេះបានរៀបរាប់ប្រាប់សមត្ថកិច្ចថាពួកគេបានបង់លុយឲ្យបុរសខ្មែរឈ្មោះប៊ុនណយក្នុងម្នាក់4,000បាតឬជាង100ដុល្លារដើម្បីជួយឲ្យពួកគេឆ្លងដែនមកធ្វើការនៅប្រទេសថៃពួកគេរៀបរាប់បន្ថែមថាបុរសឈ្មោះប៊ុនណយបានជូនពួកគេមកដល់ភូមិល្បើកស្វាយរួចឲ្យពួកគេរង់ចាំដល់ទីភ្លឺម៉ោង1នឹងដើរចម្ងាយ4គីឡូម៉ែត្រនិងមានរថយន្តថៃមកចាំទទួលកងកម្លាំងយោធាល្បាតបានឲ្យប្តីប្រពន្ធទាំងពីរនាក់ទូរស័ព្ទហៅបុរសឈ្មោះប៊ុនណយដែលបានដឹកពួកគេមកឲ្យមកទទួលពួកគេវិញប៉ុន្តែបុរសឈ្មោះប៊ុនណយមិនបានមកបែរជាឃើញបុរសម្នាក់ទៀតឈ្មោះប៉ាសមិទ្ធមកទទួលជំនួសវិញទើបត្រូវកងកម្លាំងយោធាកងល្បាតលេខ4ឃាត់ខ្លួនតែម្ដងសមត្ថកិច្ចបានបញ្ជូនលោកប៉ាសមិទ្ធទៅសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីចាត់ការតាមនីតិវិធីច្បាប់ចំណាយប្តីប្រពន្ធទាំងពីរនាក់សមត្ថកិច្ចបានបញ្ជូនពួកគេទៅធ្វើចតាលិស័កនៅក្រុងសេរីសុភ័ណ្ឌរួមជាមួយនឹងពលករចំនួន5នាក់ផ្សេងទៀតដែលសមត្ថកិច្ចឃាត់ខ្លួនពេលលួចឆ្លងដែនទៅប្រទេសថៃកាលពីថ្ងៃទី16ខែកុម្ភៈចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីរីឯរឿងការនាំអង្គរចាញ់ឯនេះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យប្រទេសហ្វីលីពីនជួយទិញអង្គរកម្ពុជាឬវិនិយោគលើដំណាំស្រូវដើម្បីនាំចេញទៅប្រទេសនេះការស្នើនេះធ្វើឡើងក្នុងជំនួបលោកជាមួយឯកអគ្គរដ្ឋទូតហ្វីលីពីនថ្មីប្រចាំនៅកម្ពុជាគឺអ្នកស្រីម៉ារីយ៉ាអាមេលេតានៅទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃពុធទី17ខែកុម្ភៈម្សិលមិញលោកហ៊ុនសែនអះអាងថាប្រទេសកម្ពុជាសល់ស្រូវប្រមាណ6លានតោនក្នុងមួយឆ្នាំដូច្នេះកម្ពុជាចង់ស្នើសុំឲ្យហ្វីលីពីនពិនិត្យលទ្ធភាពនាំអង្ករពីកម្ពុជា
លោកហ៊ុនសែនបន្តថាវិនិយោគិនហ្វីលីពីនអាចមកវិនិយោគលើវិស័យស្រូវអង្កររបស់ប្រទេសកម្ពុជាតាមរយៈការកសាងរោងម៉ាស៊ីននិងឃ្លាំងស្រូវនិងបង្កើតបណ្ដាញដើម្បីទិញអង្ករសម្រាប់នាំចេញទៅប្រទេសហ្វីលីពីនរបាយការណ៍សហព័ន្ធស្រូវអង្ករកម្ពុជាបង្ហាញថាក្នុងរយៈពេល5ខែដើមឆ្នាំ2020កន្លងទៅកម្ពុជាបាននាំអង្ករចេញទៅទីផ្សារអន្តរជាតិចំនួនជាង350,000តោនគឺកើនឡើងជាង 42% បើប្រៀបធៀបអំឡុងពេលដូចគ្នាកាលពីឆ្នាំ2019ដែលមានចំនួនជាង 200,000 តោនចលនានាងកញ្ញាប្រិមនអ្នកស្ដាប់ជាទីមេត្រីយុវជនខ្មែរថាវរៈអ្នកនាងឈឿនដារាវីសម្រាប់កោសក់ដើម្បីបួងសួងដល់បុព្វបុរសដែលជាអ្នកតស៊ូនឹងវត្ថុស័ក្តិសិទ្ធិទាំងអស់សូមឲ្យជួយថែរក្សានិងរកយុត្តិធម៌ដល់ខ្លួនដែលកំពុងជាប់ឃុំក្នុងពន្ធនាគារមន្ត្រីសិទ្ធិមនុស្សយល់ថាការកោសក់សំដាយមតិឬបង្ហាញជំនឿរបស់ខ្លួនទៅលើអ្វីមួយនោះគឺជាសិទ្ធិរបស់ពលរដ្ឋនិងអ្នកជាប់ឃុំដែលធ្វើឡើងដោយសន្តិវិធីចាប់ពីរដ្ឋធានី Washington លោកលីម៉ាលីរាយការណ៍ពុស្ដាអំពីការតស៊ូរបស់យុវតីខ្មែរថាវរៈរូបនេះដូចតទៅយុវជននិងពលរដ្ឋមួយចំនួនអាណិតអាសូរនិងកោតសរសើរតាមបណ្ដាញសង្គមចំពោះភាពក្លាហានរបស់លោកស្រីឈឿនដារាវីដែលហ៊ានលះបង់ដើម្បីតស៊ូមតិរកយុត្តិធម៌ជូនសង្គមម្ដាយលោកស្រីឈឿនដារាវីគឺលោកស្រីថាច់ធីតាប្រាប់ថាលោកស្រីឈឿនដារាវីបានសម្រេចចិត្តកោសក់នេះនៅមុនសវនាការជំនុំជម្រះសំណុំរឿងក្រុមយុវជនខ្មែរថាវរៈកាលពីថ្ងៃទី17កុម្ភៈលោកស្រីថាមិនត្រឹមតែកោសក់នោះទេលោកស្រីឈឿនដារាវីក៏បានធ្វើពហិការបង្អត់អាហារជាយូរមកហើយដោយញ៉ាំផ្លែឈើនិងទឹកជំនួសបាយនិងម្ហូបទាំងនោះលោកស្រីរៀបរាប់ទាំងសំឡេងខ្សឹកខ្សួលថាលោកស្រីអាណិតអាសូរកូនស្រីរបស់ខ្លួនជាខ្លាំងក្រោយឃើញកូនស្រីរបស់ខ្លួនក្នុងសភាពស្គមស្គាំងនិងកោសក់បែបនេះខ្ញុំរបាក់ចិត្តខ្ញុំគិតពីកូនហើយពីសុវត្ថិភាពកូនខ្ញុំសមត្ថកិច្ចនោះគាត់ត្រូវយល់បញ្ហាស្ត្រីដូចគ្នាដែរគាត់មិនត្រូវធ្វើអញ្ចឹងទេគាត់ជេរគាត់ប្រតិកូនខ្ញុំឯនៅមុខអ្នកតូនវាអត់តមទៅគាត់នៅមានកម្រិតមួយស្អប់ពលកូនខ្ញុំអញ្ចឹងខ្ញុំបារម្ភពីសុវត្ថិភាពកូនខ្ញុំហើយរឿងនេះខ្ញុំគិតថារឿងបុគ្គលឯថ្នាក់លើរបស់គាត់ហើយគេអត់ដឹងទេជឿជាក់ថាអញ្ចឹងការដែលកូនខ្ញុំធ្វើហ្នឹងក៏វាមិនបានប៉ះពាល់អីដល់ផលប្រយោជន៍ប្រទេសជាតិទេដូចជាខាងងារការពារបរិស្ថានអីចឹងការងារដែលគាត់តស៊ូដើម្បីឲ្យសមមានការដោះលែងលោករងជនអីតោះប៉ុណ្ណេះវាបើយើងគិតថាច្បាប់ហ្នឹងមិនគួរថាដល់ថ្នាក់ទុកកូនខ្ញុំយូរអញ្ចឹងទេលោកស្រីឈឿនដារាវីក៏បានរៀបរាប់ពីទុកលំបាករបស់ខ្លួននៅក្នុងពន្ធនាគារប្រាប់ម្ដាយថាមន្ត្រីអនុរក្សពន្ធនាគារបានធ្វើទុកបុកម្នេញលោកស្រីដោយគំរាមកំហែងជេរប្រមាថនិងតាមយាយីតាមគ្រប់រូបភាពមិនឲ្យលោកស្រីបានសុខឡើយលោកស្រីបន្តថាការរឹតបន្តឹងគៀបសង្កត់ផ្លូវចិត្តក្នុងពេលជាប់ឃុំនេះគឺលោកស្រីយល់ថាខ្លួនរងភាពអយុត្តិធម៌ខ្លាំងបំផុតដែលធ្វើឲ្យគ្មានជំនឿលើការអនុវត្តច្បាប់នៅកម្ពុជារហូតពឹងផ្អែកទៅលើជំនឿពីបុរាណម្ដាយលោកស្រីឈឿនដារាវីទទូចស្នើសុំឲ្យមន្ត្រីពន្ធនាគារផ្លាស់បន្ទប់លោកស្រីឈឿនដារាវីទៅមណ្ឌលអប់រំកែប្រែម៉ូ2វិញដោយសារលោកស្រីបារម្ភពីសុវត្ថិភាពរបស់កូនស្រីក្រោយរងការធ្វើទុកបុកម្នេញពីមន្ត្រីពន្ធនាគារភ្នំពេញពេស៊ីបែបនេះសូមឲ្យសំណូមពរឲ្យរដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធជាមួយនឹងយុតិធម៌ច្បាប់ពីតុលាការទាំងអស់ឲ្យសូមឲ្យជួយពិនិត្យតើរើឡើងវិញអំពីករណីកូនខ្ញុំក៏ដូចជាក្រុមខ្មែរថៃវរៈនឹងសកម្មជនអស់ដែលជាប់ពន្ធនាគារនឹងសូមជួយធ្វើម៉េចឲ្យមានការកាត់ទោសឲ្យបានត្រឹមត្រូវយុត្តិធម៌តាមច្បាប់ជាតិសូមលើកលែងទោសឲ្យគាត់បាននៅក្រៅឃុំសូមលើកលែងទោសគាត់ពួកគាត់ទាំងក្រុមរូបថតកោសករបស់កញ្ញាឈឿនដារាវីត្រូវបានចែកចាយក្នុងបណ្ដាញសង្គមតតគ្នាដោយមានការបញ្ចេញមតិអណិតអាសូរនិងរិះគន់ចំពោះការគ្រប់គ្រងរបស់រដ្ឋាភិបាលលោកហ៊ុនសែននិងប្រព័ន្ធតុលាការនៅកម្ពុជាផងគណនី Facebook មួយឈ្មោះស៊ីហានយ៉ាងបានបញ្ចេញមតិបែបសើចចំអកចំពោះរដ្ឋាភិបាលថាប្រសិនបើលោកជាមេដឹកនាំនៅកម្ពុជាវិញលោកខ្មាស់អៀនចំពោះលោកស្រីដារាវីណាស់ព្រោះខ្លួនមានអំណាចតែមិនប្រព្រឹត្តអំពើល្អបែរជាដឹកនាំបំផ្លាញជាតិនិងចាប់អ្នកការពារជាតិដាក់គុកយ៉ាងព្រៃផ្សៃស្រដៀងគ្នានេះដែរគណនី Facebook មួយទៀតឈ្មោះ Holy Camera Hun
បានបញ្ចេញមតិទាមទារឲ្យរដ្ឋាភិបាលបកស្រាយឲ្យបានច្បាស់ថាសកម្មភាពរបស់លោកស្រីឈឿនដារាវីនិងក្រុមយុវជនដទៃទៀតដែលត្រូវរដ្ឋាភិបាលចាប់ខ្លួនដាក់ពន្ធនាគារនោះប៉ះពាល់ដល់ផលប្រយោជន៍ជាតិកម្រិតណាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR អ្នកស្រីចក្រសភាពក៏បានបង្ហាសានៅលើគណនីរបស់ខ្លួនថាលោកស្រីកោតសរសើរចំពោះស្មារតីដ៏រឹងមាំរបស់លោកស្រីឈឿនដារាវីលោកស្រីបន្តថាមនុស្សមួយចំនួនអាចមើលឃើញនិងមានក្តីអាណិតអាសូរដែលឃើញនាងក្នុងសភាពទ្រុឌទ្រោមបែបនេះប៉ុន្តែពួកគេគួរមើលពីភាពខ្លាំងនិងមោះមុតរបស់ស្ត្រីរូបនេះតាមរយៈសារដែលនាងចង់បង្ហាញពីការទាមទារយុត្តិធម៌សង្គមរីឯមតិជាច្រើនទៀតក៏បានលើកទឹកចិត្តនិងជំរុញឲ្យកូនខ្មែរដទៃទៀតគួរគិតគូរពីប្រទេសជាតិនិងភាពក្លាហានដោយលោកស្រីផងដែរពាក់ព័ន្ធនឹងការកោសៈនេះមន្ត្រីពន្ធនាគារបដិសេធថាលោកស្រីឈឿនដារាវីមិនបានរងការធ្វើបាបក្នុងពន្ធនាគាររហូតដល់លោកស្រីកោសៈនោះទេអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាបញ្ជាក់ថាការកោសៈរបស់លោកស្រីឈឿនដារាវីគឺជារូបភាពតស៊ូមតិតាមផ្លូវតុលាការប៉ុណ្ណោះលោកបន្តថាចំពោះការលើកឡើងថាមានមន្ត្រីជេរប្រមាថឬមានការធ្វើទុកបុកម្នេញផ្សេងៗលោកនឹងស្រាវជ្រាវថែមទៀតចំពោះករណីនេះការគម្រាមកំហែងឬជេរប្រមាថពីសំណាក់មន្ត្រីវាជារឿងមិនត្រឹមត្រូវទេអញ្ចឹងខ្ញុំក៏មិនដឹងថារឿងហ្នឹងវាពិតកម្រិតណាទាល់តែយើងស្រាវជ្រាវមើលថាតើរឿងហ្នឹងវាយ៉ាងម៉េចអញ្ចឹងបើថាមានការលើកឡើងអញ្ចឹងយើងនឹងស្រាវជ្រាវរឿងហ្នឹងថាវាពិតជាមានបញ្ហានឹងអត់ណារឿងផ្ទៃមិនផ្ទៃអានឹងទាល់តែគាត់ធ្វើខ្លួនគាត់ឲ្យបានត្រឹមត្រូវគោរពវិន័យគោរពបទបញ្ជាផ្ទៃក្នុងអានឹងយើងស្រួលនិយាយគ្នាប៉ុន្តែបើយើងមិនគោរពគ្នាទៅវិញទៅមកទេអានឹងគេយកយើងពីកន្លែងស្រួលទៅដាក់កន្លែងពិបាកហើយមិនមែនធ្វើបាបយើងទេប៉ុន្តែដោយសារការគ្រប់គ្រងយើងនឹងវាពិបាកតែយើងគ្រប់គ្រងទៅវាពិបាកយើងដាក់កន្លែងតឹងរឹងអញ្ចឹងសាលាដំបងរាជធានីភ្នំពេញបានបើកសវនាការជំនុំជម្រះសំណុំរឿងក្រុមយុវជនខ្មែរថាវរៈយុវជនសមាគមនិស្សិតបញ្ញវន្តខ្មែរនិងសកម្មជនបកប្រឆាំងសរុប15នាក់កាលពីថ្ងៃទី16កុម្ភៈក្នុងនោះរួមមានលោកស្រីឈឿនដារាវីរួមទាំងយុវជននិងសកម្មជនមួយចំនួនទៀតចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញសម្រេចលើកពេលសវនាការរបស់ក្រុមយុវជនទាំងនេះបន្តទៅធ្វើនៅថ្ងៃទី2ខែមីនាខាងមុខទៀតអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសឹងសែនករណាមានប្រសាសន៍ថាលោកនឹងតាក់ទងទៅអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យអង្គការនេះពិនិត្យមើលទៅលើសុខទុក្ខរបស់លោកស្រីឈិនដារាវីនៅក្នុងពន្ធនាគាររាជធានីភ្នំពេញលោកបន្តទៀតថាមន្ត្រីពន្ធនាគារនិងក្រសួងពាក់ព័ន្ធមួយចំនួនគួរពិនិត្យមើលចំពោះការគ្រប់គ្រងរបស់មន្ត្រីថ្នាក់ក្រោមដទៃទៀតនិងពិនិត្យមើលចំពោះករណីដែលមានការលើកឡើងមួយចំនួនពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញលើអ្នកកំពុងជាប់ឃុំលោកបានថែមថាប្រសិនបើករណីរកឃើញថាមានការធ្វើទុកបុកម្នេញលើអ្នកជាប់ឃុំពីសំណាក់មន្ត្រីពន្ធនាគារពិតមែនគឺគួរតែមានការចាត់វិធានការតាមផ្លូវច្បាប់ផងយើងយល់ថាវិធានការរបស់អ្នកពន្ធនាគារនឹងអត់ត្រូវធ្វើអ្វីលើសពីការយកចិត្តទុកដាក់ក្នុងការការពារនិងថែរក្សាក្តីសុខនិងសុវត្ថិភាពនិងសុខុមាលភាពរបស់ពួកគាត់នៅក្នុងពន្ធនាគារនឹងទេហើយនឹងអនុវត្តទៅតាមការណែនាំឬក៏បទបញ្ជាពីខាងតុលាការដើម្បីឲ្យនាំខ្លួនឬក៏យកទៅធ្វើការឃុំខ្លួននៅពន្ធនាគារមិនអាចប្រើប្រាស់នៅវិធានការធ្វើទុកបុកម្នេញផ្សេងៗដែលផ្ទុយពីច្បាប់ឡើយអញ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនក្រុមយុវជនខ្មែរថាវរៈ5នាក់និងចោទពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពួកគេត្រូវបានអញ្ញាធរចាប់ខ្លួនជាបន្តបន្ទាប់ក្រោយពេលពួកគេនាំគ្នាជំនះរៀបចំការតវ៉ានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារឲ្យតុលាការដោះលែងតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហជីពកម្ពុជាគឺលោករងឈុនប្រធានគណៈបកខ្មែរឈ្នះគឺលោកស៊ុងសុភ័ណ្ឌនិងតំណាងក្រុមយុវជនខ្មែរថាវរៈផ្សេងទៀតអ្នកការពារសិទ្ធិមនុស្សក្នុងស្រុកនិងអង្គការអន្តរជាតិរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការយាយីនិងការចោទប្រកាន់ទាំងបំពានច្បាប់លើអ្នកការពារសិទ្ធិមនុស្សអ្នករិះគន់អ្នកនយោបាយនិងត្រូវដោះលែងអ្នកកំពុងជាប់ឃុំដោយការចោទប្រកាន់ទាំងបំពានឬតាមទំនឹងចិត្តទាំងឡាយឲ្យមានសេរីភាពវិញខ្ញុំបាទលេងម៉ាលីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington នាទីសុខភាពប
ចលនានកញ្ញាប្រិមនស្ដាប់ជាទីមេត្រីជំងឺរបេងគឺជាជំងឺបណ្ដាលមកពីមេរោគបាក់តេរីមួយប្រភេទដែលវាយប្រហារទៅលើសួតហើយក៏អាចឆ្លងរាលដាលទៅសរីរាង្គផ្សេងទៀតដូចជាខួរក្បាលនិងឆ្អឹងខ្នងជាដើមមេរោគជំងឺរបេងឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដោយដំណក់ទឹកមាត់ល្អិតអិតហើរប៉ឹងតាមខ្យល់តាមរយៈការក្អកកណ្ដាស់ខាស្ដោះនិងនិយាយជាដើមតើជំងឺរបេងសួតមានរោគសញ្ញាអ្វីខ្លះហើយគេអាចការពារដោយវិធីណាខ្លះនោះចានៅក្នុងនីតិសុខភាពសប្តាហ៍នេះអ្នកស្រីម៉ៅសុធានីសូមជូនសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះជូនលោកនាងដូចតទៅរោគសញ្ញានៃជំងឺរបេងភាគច្រើនគឺក្តៅខ្លួនតឹងតឹងគ្រុនព្រឺរងាបែកញើសនៅពេលយប់ហេវហត់អស់កម្លាំងមិនសូវឃ្លានបាយស្រកទម្ងន់ពិបាកដកដង្ហើមឈឺចាប់ក្នុងទ្រូងក្អកមានស្លេស្រយៈពេលជាង3សប្តាហ៍និងករណីខ្លះក្អកធ្លាក់ឈាមក៏មានជាគ្រូពេទ្យជំនាញផ្នែកជំងឺទូទៅខ្មែរអមេរិកាំងលោកវិជ្ជបណ្ឌិតសៀងសេងមានប្រសាសន៍ប្រាប់អធិស្ឫីថាប្រសិនបើមានរោគសញ្ញាណាមួយដែលសង្ស័យថាមានជំងឺរបេងត្រូវមកជួបជាមួយគ្រូពេទ្យជាបន្ទាន់ដើម្បីជួសស្បែកមើលពិនិត្យឈាមនិងថតឆ្លុះពិនិត្យសួតតែទីមួយគឺថាគេធ្វើនឹងតេស្តដៃគេជួសនឹងដៃគេហៅ PPD កាលណាយើងជួសដៃទៅខាងណាវាលើសជាង10មីលីមីត្រទៅ15មីលីមីត្របានន័យថាគេដឹងថាយើងប្រហែលជាមានរបេងដូច្នេះដើម្បីឲ្យដឹងពិតប្រាកដគេត្រូវការធ្វើតេស្តមួយទៀតបាទធ្វើតេស្តមួយទៀតគឺថាគេឲ្យយើងដោះទឹកមាត់ពលឹមឡើងដាក់ទៅក្នុងកប៉ុងគេភាគច្រើនគេឲ្យយើងធ្វើ3ដងដើម្បីយកទៅចិញ្ចឹមមេរោគហ្នឹងតើយើងមានមេរោគរបេងហ្នឹងដែរអត់ហើយតេស្តទី3ទៀតគឺថាគេអាចយកតេស្តឈាមយកទៅមើលប៉ុន្តែឈាមគាត់អ្នកដឹងថាតើយើងអាចមានរបេងឬក៏អត់ប៉ុន្តែมันអាចដឹងថាយើងឥឡូវនឹងកំពុងមានរបេងឬក៏មានរបេងពីមុនមកយើងអត់ដឹងគេហទំព័រសុខភាព WebMD ឲ្យដឹងថាជំងឺរបេងសួតចែកចេញជា2ប្រភេទគឺជំងឺរបេងសំងំនិងជំងឺរបេងសកម្មចាស់ជំងឺរបេងសំងំมันបង្ហាញរោគសញ្ញាអ្វីទេហើយក៏มันឆ្លងទៅអ្នកដទៃដែរជាបាក់តេរីនេះវាសំងំនៅក្នុងខ្លួនដោយសារប្រព័ន្ធការពារខ្លួនខ្លាំងគឺវាជួយការពារមិនឲ្យបាក់តេរីនោះរាលដាលទៅផ្នែកផ្សេងនៃសរីរាង្គក៏ប៉ុន្តែនៅពេលដែលប្រព័ន្ធការពារខ្លួនចុះខ្សោយរបេងសំងំនោះក៏ខ្លាចជារបេងសកម្មហើយនេះគ្រូពេទ្យនឹងផ្ដល់ការព្យាបាលបង្ការរយៈពេល2 6ខែទៅ9ខែកុំឲ្យឆ្លងបន្តទៀតចំណែកជំងឺរបេងសកម្មវិញគឺបាក់តេរីនោះវាបំផ្លាញនិងរាលដាលបណ្ដាលឲ្យអ្នកជំងឺរបេងធ្លាក់ខ្លួនឈឺរួមមានហេវហត់អស់កម្លាំងពិបាកដកដង្ហើមឈឺចាប់ក្នុងទ្រូងក្អកមានស្លេស្ឬក៏ក្អកធ្លាក់ឈាមហើយឆ្លងទៅអ្នកដទៃ 90% នៃអ្នកជំងឺរបេងសកម្មគឺបណ្ដាលមកពីការវិវត្តពីប្រភេទរបេងសំងំប៉ះសិនបើមិនទទួលការព្យាបាលត្រឹមត្រូវលោកវិជ្ជបណ្ឌិតសេងសៀងបន្តថាមេរោគជំងឺរបេងគឺឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមការស្រូបខ្យល់ឬក៏ផ្លូវដង្ហើមរបស់អ្នកកើតរបេងតាមរយៈការក្អកកណ្ដាស់និយាយឬក៏ឈាមជាដើមមេរោគនេះវាអាចស្ថិតនៅក្នុងខ្យល់អាកាសរយៈពេលពី2ទៅ3ម៉ោងលោកថាបច្ចុប្បន្នគេអាចព្យាបាលជំងឺរបេងឲ្យជាសះស្បើយវិញបានដោយប្រើថ្នាំអង់ទីប៊ីយោទិចរយៈពេលពី6ខែទៅ9ខែឆ្លងតាមជំងឺសួតដូចតែជំងឺ COVID-19 ដែរថាគឺឆ្លងតាមគេហៅថាប្រព័ន្ធដកដង្ហើមបាទតែតែមកគឺថាគេដឹងភ្លាមភ្លាមកាលណាតែតែហ្នឹងយកទៅចិញ្ចឹមមេរោគគេឃើញថាយើងមានមេរោគរបេងគឺគេប្រាប់យើងត្រង់ត្រង់ហ្មងថាអូអ្នកឯងកំពុងមានមេរោគរបេងដូច្នេះគេឲ្យឆ្នាំយើងឬក៏គេប្រាប់យើងថាយើងត្រូវតែធ្វើម៉េចនៅតែខ្លួនឯងកុំឲ្យឆ្លងទៅអ្នកទៀតទៀតដូច្នេះគេអាចបញ្ឈប់ជំងឺនឹងបានដោយឲ្យយើងប្រើឆ្នាំទុករយៈពេលប្រហែលជា6ខែទៅ9ខែតើអ្នកណាអាចមានហានិភ័យខ្ពស់នៃការឆ្លងជំងឺរបេងចាអ្នកដែលប្រថុយប្រឋានខ្លាំងនៃការឆ្លងជំងឺរបេងគឺក្រុមគ្រួសារមិត្តភ័ក្តិដែលរស់នៅឬធ្វើការជាមួយអ្នកកើតជំងឺរបេងសកម្មកង្វះអាហារូបត្ថម្ភនិងរស់នៅក្នុងទីប្រជុំជនគ្មានអនាម័យបន្ថែមពីនេះអ្នកមានប្រព័ន្ធការពារខ្លួនចុះខ្សោយដូចជាអ្នកផ្ទុកជំងឺអេតជំងឺទឹកនោមផ្អែមជំងឺតម្រងនោមជំងឺមហារីកឬក៏អ្នកជក់បារីក៏ងាយឆ្លងមេរោគរបេងដែរ
នៅកម្ពុជាអង្គការខាណាដែលសហការជាមួយនឹងមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហង្សិនបានប៉ាន់ប្រមាណថាអ្នកជំងឺរបេងនៅកម្ពុជាគឺសរុបប្រមាណជា 40,000 នាក់ក្នុងឆ្នាំ2020ជានាយកប្រតិបត្តិអង្គការខាណាលោកជួបសុកចម្រើនមានប្រសាសន៍ប្រាប់ប្រតិស្រីកាលពីយប់ថ្ងៃទី16ខែកុម្ភៈថាក្នុងចំណោមអ្នកកើតជំងឺរបេងទាំងនោះគឺមានអ្នកជំងឺរបេងប្រមាណជា 10,000 នាក់បានបាត់ពីប្រព័ន្ធតាមដានដោយសារតែពួកគេមិនបានមកទទួលសេវាត្រួតពិនិត្យនិងព្យាបាលស្របពេលដែលកម្ពុជានិងពិភពលោកកំពុងប្រឈមបញ្ហាជំងឺរាតត្បាតសកល COVID-19ជាលោកជួបសុកចម្រើនក៏បានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ដែលមានអាការៈសង្ស័យថាមានរោគរបេងគប្បីមកទទួលរោគវិនិច្ឆ័យនិងទទួលការព្យាបាលនៅមន្ទីរពេទ្យនានាពីព្រោះការព្យាបាលជំងឺរបេងពុំមានបង់ថ្លៃសេវានោះឡើយអ្នកដែលមានជំងឺរបេងដែលប៉ាន់ស្មាននៅក្នុងប្រទេសកម្ពុជាហ្នឹងគឺមានប៉ាន់ស្មានថាប្រហែលជា 40,000 នាក់កន្លងទៅនេះគឺអ្នកដែលបានចុះបញ្ជីឬក៏ទទួលធ្វើរោគវិនិច្ឆ័យឬក៏ស្រាវជ្រាវឬក៏បានទទួលការព្យាបាលហ្នឹងក្នុងមួយឆ្នាំប្រហែលជា 30,000 នាក់បាទប្រហែលជា 10,000 នាក់ផ្សេងទៀតហ្នឹងបើមិនដឹងថាគាត់ទៅទទួលការព្យាបាលនៅកន្លែងផ្សេងឬមួយយ៉ាងម៉េចព្រោះកន្លងទៅគឺប៉ាន់ស្មានថាប្រហែល 40,000 ប៉ុន្តែមកមន្ទីរពេទ្យនិងមណ្ឌលសុខភាពរបស់រដ្ឋហ្នឹងគឺមានប្រហែលជា 30,000 ទេបាទជាប្រធានមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហង្សិនលោកវិជ្ជបណ្ឌិតហួតច័ន្ទយូដាថ្លែងនៅក្នុងគម្រោងផ្ដួចផ្ដើមបញ្ចប់ជំងឺរបេងកាលពីថ្ងៃទី22ខែមករាឆ្នាំ2021ថាបើទោះបីជាកម្ពុជាមានអត្រាអ្នកឆ្លងនិងបាត់បង់ជីវិតដោយសារជំងឺរបេងបានថយចុះយ៉ាងណាក្ដីក៏អ្នកជំងឺរបេងប្រមាណជា 1/3 ដែលកំពុងឈឺនៅមិនទាន់បានទទួលការថែទាំការធ្វើរោគនិឆ័យនិងសេវាព្យាបាលទាន់ពេលវេលាហើយបញ្ហានេះគឺជាហានិភ័យឬការបន្តចម្លងដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពសាធារណៈនិងប៉ះពាល់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារនិងសង្គមចាររបាយការណ៍របស់អង្គការសុខភាពពិភពលោក WHO ក្នុងឆ្នាំ2020បានចាត់ចំណាត់ថ្នាក់ប្រទេសកម្ពុជាស្ថិតក្នុងចំណោមប្រទេសចំនួន30នៅក្នុងពិភពលោកដែលមានបន្ទុកជំងឺរបេងខ្ពស់នៅឡើយចាររបាយការណ៍បង្ហាញថាក្នុងឆ្នាំ2020ក្នុងចំណោមមនុស្ស100,000នាក់នៅកម្ពុជាគឺគេរកឃើញអ្នកកើតជំងឺរបេងចំនួន287នាក់ហើយដែលនេះថយចុះពីចំនួន302អ្នកកាលពីឆ្នាំ2019ហើយអត្រាអ្នកស្លាប់វិញគឺមាន17អ្នកក្នុងចំណោមអ្នកកើតជំងឺរបេង100,000